ថ្ងៃនេះខ្ញុំសូមបង្ហាញនៅរស្មីមួយប្រភេទដែលហៅថាជុំរស្មីឬតាមជំនឿដូនតាខ្មែរយើងជុំរស្មីនេះគឺអាចប្រើបាន100គុណការពារមុនខ្មៅអំពើនិងខាងជួបជុំគ្រួសារអូសម្រាប់អឺជុំរស្មីពីដើមនេះគឺខ្ញុំកាប់បានក្នុងដើមតែមួយមួយដើមហ្នឹងអាចជុំដល់ពីរនេះគឺកន្លែងដំណរដំងឡើយវាអញ្ចេះពេលឥឡូវគឺក្រុមមកគឺបានប៉ុណ្ណឹងវាមានសភាពដូចគ្នាអញ្ចឹងបងប្អូនចាក់ទុកមានជុំរស្មីនេះខ្ញុំសូមបង្ហាញនៅវល់ចងឯងវល់ចងឯងនេះគឺដែលបានបន្សល់ទុកតាំងពីដូនតាខ្ញុំមកម្ល៉េះគាត់បានកាត់នៅអានេះគេហៅថាវល់ព្រីងវាចងណែនពឹងហ្នឹងហើយឥឡូវខ្លាចជាក្លឹមហីហើយបន្តមកទៀតគឺវល់ចងឯងដែរគឺប្រភេទដើមឈើគេហៅថាត្រៀលស្វាដើមត្រៀលស្វាគឺចងអានេះខ្ញុំកាប់ដោយផ្ទាល់ដៃខ្លួនឯងក្លឹមមើងបន្តមកទៀតគឺអានេះហៅថាវល់ទឹកឈើច្រត់ឥសីស្អាតណាស់បងប្អូនអញ្ចឹងខ្ញុំកាប់ជាអ្នកឈើច្រត់ដើម្បីថ្វាយនៅគ្រូមានអិស័យទាំង5ព្រះអង្គគឺមើលទៅបងប្អូនជុំគេជុំកន្លងអញ្ចឹងបងប្អូនបានស្គាល់នៅវត្ថុស័ក្តិសិទ្ធិដូនតាខ្មែរយើងអញ្ចឹងបើបងប្អូនចង់បានបងប្អូនអាចរកខ្លួនឯងតាមឧបនិស្ស័យនេះខ្ញុំគ្រាន់តែបង្ហាញទេបងសូមមើលមានតែប៉ុណ្្នឹងទេអរគុណបងប្អូន